លោកកែគឹមសុងនិពន្ធនាយកកាសែតភ្នំពេញប៉ុស្ត្រូវបានម្ចាស់កាសែតថ្មីជនជាតិម៉ាឡេស៊ីបញ្ឈប់ពីការងារចាប់ពីថ្ងៃម្សិលមិញតទៅលោកកែគឹមសុងដែលបម្រើការងារនៅក្នុងកាសែតនេះអរិយាពេលដប់ឆ្នាំបានថ្លែងថាម្ចាស់គ្រប់គ្រងថ្មីបញ្ឈប់រូបលោកមូលហេតុលោកបានធ្វើកំហុសធំមួយដោយបានអនុញ្ញាតឲ្យកាសែតមួយនេះចេញផ្សាយអត្ថបទស្តីពីការផ្លាស់ប្តូរម្ចាស់ក្រុមហ៊ុនPost Media នៅលើទំព័រមុខនៃកាសែតពីរភា
ដោយលោកមិនធ្វើអត្ថាធិប្បាយអ្វីទេហើយការសម្រេចនេះក៏មិនមានការសម្រោបសម្រួលណាមួយដែរជាមួយអ្នកគ្រប់គ្រងថ្មីរបស់ក្រុមហ៊ុន Post Media ព្រមព្រៀងសហការីអ្នកសារព័ត៌មានភ្នំពេញប៉ុស្តិ៍ក៏បានធ្វើការជួបជុំគ្នាដែរសម្ដែងការមិនសប្បាយចិត្តចំពោះការបណ្ដឹងនិពន្ធនាយករបស់ពួកគេចេញពីការងារ តាក់ទងទៅនឹងការបញ្ឈប់លោកកៃកំសុងដូច្នេះម្ចាស់កសែតភ្នំពេញប៉ុស្តិ៍ថ្មីជំនឿជាតិម៉ាឡេស៊ីលោកស៊ីវ៉ាគូម៉ាកាណាប៉ាធីបានសរសេរនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី6ឧសភាថាការចុះផ្សាយអន្តរជាតិស្តីពីការដូរការកាន់កាប់កសែតនេះគឺជារឿងដ៏អាម៉ាស់និងជាការប្រមាថដល់កសែតដែលអះអាងថាខ្លួនឯករាជ្យមួយនេះបន្ថែមពីនេះម្ចាស់កសែតថ្មីបញ្ជាក់ដែរថាទង្វើនេះគឺវាលើសព្រំដែនរបស់កសែត
ពីការបញ្ឈប់អ្នកកសែតបរទេសពីអ្នកផ្សេងទៀតគឺលោកប្រេដិនអូបិននិងលោកអានន្តបាលីកាជាមួយគ្នានេះលោកប្រេដិនអូបិននិងលោកអានន្តបាលីកាជាអ្នកសារព័ត៌មានជាន់ខ្ពស់នៃកសែតភ្នំពេញប៉ុស្តិ៍ដែលបានចុះផ្សាយព័ត៌មានស្តីពីការដោះថការកសែតបានសរសេរនៅលើទំព័រ យើងងាកមកចាប់អារម្មណ៍ជុំវិញការបោះឆ្នោតជាតិនាពេលខាងមុខនេះវិញម្ដងនៅក្នុងពិធីបាការដ្ឋានពង្រីកនិងលើកកម្រិតគុណភាពកំណត់ផ្លូវជាតិលេខ3នៅព្រឹកថ្ងៃច័ន្ទម្សិលមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញបទបញ្ជាដល់អាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធទាំងអស់ជួយបង្កភាពងាយស្រួលដល់គណៈបកនានាឲ្យធ្វើសកម្មភាពបានរលូនដើម្បីចូលរួមការបោះឆ្នោតនាពេលខាងមុខនេះ បាត់បញ្ជាដល់កម្រររបស់នាយករដ្ឋមន្ត្រីកម្ពុជានេះធ្វើឡើងក្រៅបរិយោបាយខ្លះត្អូញត្អែរពីការរំខាននានារបស់អាជ្ញាធរមូលដ្ឋានដល់សកម្មភាពរបស់ពួកគេវ៉ាន់សេគុនធីរីកាទីតាំងណះដែលគណៈបកប្រជាជនកម្ពុជាលើកស្លាកសញ្ញាគណៈបកបាននោះគណៈបកនយោបាយផ្សេងទៀតក៏អាចលើកបានដូចគ្នាដែរនេះគឺជាបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់អាជ្ញាធរក្រុងបង្កប់របស់ខ្លួនលោកនាយករដ្ឋមន្ត្រីក
ដើម្បីចូលរួមការបោះឆ្នោតនាចុងខែកក្កដាខាងមុខនេះនៅត្រង់ចំណុចនេះលោកហ៊ុនសែនបានសង្កត់ធ្ងន់ថាអាជ្ញាធរត្រូវតែដោះស្រាយជូនគណៈបកទាំងអស់ឲ្យបានឆាប់និងដោយគ្មានការរើសអើង បទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានេះធ្វើឡើងបន្ទាប់ពីគណៈបកនយោបាយមួយចំនួនជាពិសេសគឺគណៈបកប្រជាធិបតេយ្យមូលដ្ឋានតែម្ដងបានទាមទារឲ្យអាជ្ញាធរឈប់រំខានចំពោះការធ្វើសកម្មភាពនយោបាយរបស់គណៈបកឈប់គម្រាមកំហែងក្រុមរូបភាពផ្សេងៗលើបេក្ខជនសកម្មជននិងអ្នកគ្រប់គ្រងរបស់គណៈបកនិងផ្ដល់ភាពយុត្តិធម៌ចំពោះការផ្សព្វផ្សាយអំពីគណៈបកតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងៗការពីអំឡុងចុងខែមេសាកន
ដោយសារតែការបោះឆ្នោតនៅខែមិថុនាឆ្នាំនេះបានស្នើសុំការអន្ទរាគមន៍ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបដើម្បីឲ្យអាជ្ញាធរមូលដ្ឋានពាក់ព័ន្ធទាំងអស់ផ្ដល់កិច្ចសហការក្នុងការបំពេញបែបបទចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតផងដែរ លោកសាមអ៊ីនអគ្គលេខាធិការគណៈប្រជាធិបតេយ្យមូលដ្ឋានបានស្វាគមន៍ចំពោះបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះជាមួយនឹងការស្វាគមន៍លោកក៏បានសម្ដែងនឹងការសោកស្ដាយបន្តិចដែរដែលត្រង់ថាបទបញ្ជានេះធ្វើឡើងក្រោយពីការរំខានរបស់អាជ្ញាធរមូលដ្ឋានចំពោះគណៈបករបស់លោកបានកើតឡើងរួចទៅហើយលោកសាមអ៊ីនបានគូបញ្ជាក់បន្ថែមថាការបញ្ជាអាជ្ញាធរផ្ដល់ភាពងាយស្រួលដល់បណិយោបាយនានានេះគឺជាកាតព្វកិច្ចរបស់
ទោះបីជាយ៉ាងណាក៏ដោយចោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាការបញ្ជាឲ្យអាជ្ញាធរមូលដ្ឋានប្រោសភាពងាយស្រួលដល់គណៈបកផ្សេងៗនេះគឺជាការឆ្លុះបញ្ចាំងពីលំហនៃដំណើរការប្រជាធិបតេយ្យសេរីពហុបករបស់កម្ពុជា នៅក្នុងពិធីបើកការដ្ឋានពង្រីកផ្លូវជាតិលេខ3នៅថ្ងៃម្សិលមិញនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងបដកម្មទៅនឹងការលើកឡើងរបស់អតីតមន្ត្រីបកប្រឆាំងដែលជាការបានប្រកាសថាសហគមន៍អន្តរជាតិនិងមន្តទទួលស្គាល់ការបោះឆ្នោតសកលនៅឆ្នាំ2018នេះទេប្រសិនបើមិនមានការចូលរួមពីអតីតបកសង្គ្រោះជាតិលោកហ៊ុនសែនបានចោទសួរឲ្យមានការឆ្លើយតបពីនយោបាយសហគមន៍អន្តរជាតិខណៈប្រទេសមួយចំនួនដូចជាចិនឥណ្ឌាកូរ
chun đầy nhiêm sắp hòa. Nạc là, mình cho ruộng, bà cắt mình cho ruộng bọt ra, hỏi có bà cắt, mình ai bởi chí chun tự bọt ra. Nì chứ ca bòm biên sức ra bọt bởi chí bà rạch, miên sức, năng phương ca chứ rơ rơ, đồng năng nơi bà đá bạc nơi dấu bài, đại khuôn bình chật. Hỏi nạc là, tăng khuôn tha, bà sân chứa cả nạc bạc kìm mình ban cho ruộng bọt ra, xã cung hoàn ra chết mình tự tuốt khỏi. Xong chong này dưới tha, à vây tư đại chứa xã cung hoàn ra chết. Xong bà rơi chứa chùm lời, hỏi bàn trầm trầm. À vây khá là, nạc na, đại chứa tu ông bất bà quát, ngây xã cung hoàn ra chết. Trời này dưới kia ở chứa lơ chùm lời đi. Đà mây cầm ai, đánh đây, xong biết hoàn ra chết, xã cung hoàn ra chết mình tự tuốt khỏi. À lời, chứa lời mà. Xa không hoàn ra chết chưa nà nà. Này dễ phất. Này ai miên bà tê mùi bà tê phi. Sai. Còn trò này ai. Tại còn phê tha. Miên có tê chết án nà. Đại còn trò ra tha phì bà sắp ngay. Hỏi có to ca nghe. Thư ca. Chờ mùi ra tha phì bà sắp ngay. Liên ra tha phì bà sắp ngay. Chân. Cần đìa. Cổ đê kháng phô bông. Chờ phôn. Rư bà tê đỏ tê. Khi nông xa ngô vào xa. Cô mà riêng năng bà tê đỏ tê. Tại kê mân xa không hoàn ra chết tê ấy. บรรทบปีกนาปะอำนาจขมายนั่งกนาปะพลังเตี้ยนในไทยมิสลมันนี้เมียนกนาปะมวยเตี้ยคือกนาปะมหาสามกิจจิตขมายบานประกาศท่านั่งมันโจรวมกาประกวดประเจนขนงกาบัชนาจุดต่างดำนางรีนิติการติประมวยดับประเตอร์ในไทยที่มาเพิ่มกำบุญแค่กากระดาษขามุกนุตีบัตตามจิตใดประกาศปอดเมียนตัวบักนาปะมหาสามกิจจิตขมายการมันโจรวมกาบัชนาคือดาซาตสถานการณ์นโยบายมันอำนาจพอลรวมแจ้งในเตวิธีสมุกสมัง เนื้อไงตีปรำปีอุสเพียคือจุดไงตีปรำใบหายในการโจบัญชีคณะปัญญโยบายโชว์ชั่วโมงบัชนาวด์เมียนคณะปัญญโยบายจำนวนบ้วนบานโจบัญชีหรือร้อนรวมเมียนคณะปัญญโยบายจำนวนบ้วนบานโจบัญชีหรือร้อนรวมเมียนคณะปัญญโยบายจำนวนบ้วนบานโจบัญชีหรือร้อนรวมเมียนคณะปัญญโยบายจำนวนบ้วนบานโจบัญชีหรือร้อนรวมเมียนคณะปัญญโยบายจำนวนบ้วนบานโจบัญชีหรือร้อนรวมเมียนคณะปัญญโยบายจำนวนบ้วนบานโจบัญชีหรือร้อนรวมเมียนคณะปัญญโยบายจำนวนบ้วนบานโจบัญชีหรือร้อนรวม
ញ្ជីឈ្មោះបេក្ខជនតំណាងរាស្ត្រសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រមានចំនួន14ថ្ងៃគឺចាប់ពីថ្ងៃទី30ខែមេសាដល់ថ្ងៃទី14ខែឧសភាឆ្នាំ2018ជំនួបរវាងលោកសាយឈុំប្រធានប្រសាភីកម្ពុជានិងលោកឌីអេរីសុនសមាជិកប្រសាភីសហរដ្ឋអាមេរិកមកពីរដ្ឋញូវយ៉កនាថ្ងៃម្សិលមិញនេះនៅកម្ពុជាភាគីទាំងពីរបានជជែកគ្នាជាច្រើនចំណុចនៅក្នុងនោះមានជំនួយប្រសាភីអាមេរិកលើវិស័យអប់រំទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរនិងការបន្តការអនុគ្រោះពន្ធដល់កម្ពុជាតាក់ទងនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅកម្ពុជានៅថ្ងៃទី27កក្កដាខាងមុខនេះគណៈប្រតិភូសហភាពអាមេរិកសន្យាថានឹងមកចូលរួមសង្កេតការខណៈដែលមានការអះអាងពីលោកសាយឈុំថាការរៀបចំការបោះឆ្នោតឲ្យមានសេរីត្រឹមត្រូវនិងយុត្តិធម៌លោកមុំប៊ុននាងអ្នកនាំពាក្យប្រសាភីបានថ្លែងប្រាប់អ្នកកាសែតថាប្រតិភូសហភាពអាមេរិកមិនបានខ្វល់ពីប្រជាធិបតេយ្យលើសពីអ្វីដែលកម្ពុជាមាននាពេលបច្ចុប្បន្ននេះទីលោកមុំប៊ុននាងប្រសិទ្ធភាពអាមេរិកបានលើកបញ្ជាក់ពីបញ្ហាថាបញ្ហាដែលរាជរដ្ឋាភិបាលអាមេរិកក៏បានបន្តអនុគ្រោះឲ្យការនាំចូលហើយនឹងការលើកលែងពន្ធនេះគឺជាកត្តាសំខាន់របស់រវាងរាជរដ្ឋាភិបាលនិងរដ្ឋាភិបាលអាមេរិកក៏ដូចជាប្រជាជននិងប្រជាជនប្រទេសទាំងពីរផងដែរអញ្ចឹងគឺគាត់អត់មានអ្វីនេះទេអញ្ចឹងគឺយើងបាននិយាយថាមតិក្រៅច្បាប់
mà mình sẽ bộc phun môi trường luôn mà cái đáp tôi nơi tài cho mà chân cứ kia mình vô lược vô mau thế cứ kia miên được xa từ lược ở vây đá cầm bông ta áp bị vọt để miên hơi mình to cả áp vọt nâng cao đi chúng ta tới anh ta cốt nẹp cứ chia phù rót cầm bị chia dương nâng bị chia chân Amrit nâng bị chia phù rót hãy kia nâng mình to cả thuê tư sĩ cho rồi viên bị chia chân Amrit nâng bị chia chân cầm bị chia sẵn lại có bán miên được xa phong đá thá cầm nán sẽ được cách ní thư ធ្វើឲ្យមានទេសចរយ៉ាងច្រើនចង់ទៅលេងនៅអាមេរិកអញ្ចឹងគឺសូមឲ្យគាត់តំណាងឲ្យប្រសិទ្ធភាពនៃរដ្ឋនយោបាយនេះដើម្បីឲ្យជួយធ្វើយ៉ាងណាអាមេរិកឲ្យបង្កលក្ខណៈឲ្យបានទេសចរដែលមានលទ្ធភាពទៅលេងអាមេរិកហើយសូមឲ្យទេសចរអាមេរិកមកលេងកម្ពុជាហើយនឹងមានការវិនិយោគហើយសហប្រតិបត្តិការនេះ តុលាការកំពូលសម្រេចបន្តឃុំខ្លួនលោកកឹមសុខាប្រធានអតីតគណៈសង្គ្រោះជាតិដដាលបន្ទាប់ពីបាក់សវនាការជំរំជម្រះលើបណ្ដឹងប្រឆាំងនឹងការពន្យាពេលឃុំខ្លួននៅថ្ងៃច័ន្ទម្សិលមិញនេះប៉ុន្តែសវនាការនោះមិនមានវត្តមានលោកកឹមសុខានោះទេលោកផែងហេមេធាវីម្នាក់ក្នុងចំណោមមេធាវីផ្សេងទៀតដែលការពីក្តីលោកកឹមសុខាបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាក្នុងនាមជាមេធាវីលោកមានការសោកស្ដាយចំពោះការសម្រេចរបស់តុលាការកំពូលនៅពេលនេះស
nông khát cửa chết, cứ bẩn đa một bị bồn xa xó, đại miên chết mê tàn nợ cực bùa. Nị bà tạm rộ bài ca rộ bà mừng tí sụ khá bị bà khát cửa chết trên sáng nơi dục mình nhì. Giang nà có đói cửa xuống sụ khá bị bà có bà bình chạy bị ca xa chứ rưu rộ mù là hạt bẩn to tiết, trong bùa nẹ trùng ngữ đai mình bàn bì xa xa. Cận một trầm thay tìm rằm tí ưu sạp hía, trầm đốt nẹ sạp bàn ca lạc đào đọc bốn nhẹ khả nạc đá chân đồng khứa, miên rõ hốt đào chất bay rồi nhẹ. Nị bà tàm ca chốc xa rồi bà ca sạch khmai thaym chi bì xa ăn kế nơi thay nì. Xôm chùm điệp chùm đá tha, kào bì miên cả đồn lấy bồn tắc đà bàn đào ở miên nẹ sạp, à nhà thô khai kào chết bàn xâm rách chùm lít và chi bồ rõ chi chẳng trù xá, đà rô nơi khăn phùm cả thét, trên tờ rô nơi tì tăng miên bà tam ở nhà thô khai cửa chết, mù là hai đàn nòm ở nhà thô xong đá chết chùm liếp và chìa bộ rõ trên bí tí tăng cả thét, cư không cố bẩm nón tụp sát cửa thân nét, nâng bình chìa bà nhà hai trăm bộ và chìa bộ rõ. Mình trầm tay bà nọ ở nhà thô có điệp trọng ở miền cao đuôn nơi bằng đỏ hòa sẵn, tam rồi giả cạp cốt cùng tật xác đang xong phải đẹp mùi chùm nún, bí xâm nạc ở nhà thô khai. Dương bà đám bò rõ mình ổn trả chiếc đời này dòng bí cả bò chân nát nơi không bà tên lì bọn. Cả bò chân nát giả phí lì bọn bàn bật bình chọc cao bị thả tất tì bà môi khá ưu sạp hì. Mọc đò sáng kì là thập hợp lời ca trở bàn kết đăng chiếc bần đà hói. Đòi cổ rộng ở Hezbollah lì bọn bàn chân nát nạ chùm đuôn phía chát nơi không giả phí. Khả nạ đại cả nạ bà rõ bàn lục ở Tây Tạng nơi dù rõ mình trái hà rì rí bàn bật bọn ác nạ sân tại môi phía bầy. Dùng tạm đặt phó lý dương khuyên tha cổng Hezbollah đào chế cổng Islam chỉ ít, miên tùm nấu sẵn nâng Iran lúc, còn bông ở tập bộ giang khăn ở lý bọn. Vì có bằng hai nhạc đơn ẩm bí ở tập bộ rồi bỏ Iran càng tại thốn nơi khăn nông đầm bọn đài. Món bí xây chùn bọn mình bước đài. Khăn chấm nào ác sẵn nạ sạp phía lý bọn tên mưa rơi mở phê phạm bấy, cổng Hezbollah chỉ ít, rùm tên cả nạp bạc xâm quan ở mật bọc luôn bàn bởi mô cạc ấy bàn chấm luôn hốc sắp bằng bí ác sẵn nạ. Chân mại cổng Khang Sunit đài chia xâm quan ở mật bọc lô cả tay tạ này dụ ra mần tay sát Hariri Eno Vinh, bàn cạc ấy chấm luôn tay mở phê môi cạc ấy bằng nó, khả nạ đài sạp phía bằng chọc bàn át, khuôn miên lo tới xàm sạp bấy cạc ấy. Lô sát Hariri bàn bọc các tù squa bà chê không cả bọc nào lượng ní, đài lô mân rùm phương xót tha cổng lô bàn tù ra tập hò tích tụi bạc ní. Chân mại cổng Hezbollah lì bong đài chỉ cổng tù bàn ca tùm lục bầm rong quam trô bì y rong nú, bàn bọc các ốc ổ xa tơ nâng chê chùm nè rà bọc kê không cả bọc nào sạp phía lượng ní. Cô bà chạy thà nơi lì bong, cả bài chạy ông nái miên lè cả nạ bì xe đam bê rẽ xa ai gặp hiếp chiết, mân áo miên ca bọc chênh khní rô viên cổng bạc sát sản áp xanh xanh khní, đô chì sát sản áp Islam ní kai xí ít, cổng ní kai xu nít, nâng cổng sát sản áp kri chì đàm. Đòi dung lưu tùm lọp ní, ní dù ra mân trái trái tại bàn tự kháng cổng Islam xu nít, hai đô chân em miên này thà tụ bây lục sát Hariri mân bàn xâm lệnh phía chân cổng sạp phía khỏa đói, cổ lục ác nhân trái bàn kì tăng tăng chì ní dù ra mân trái, đàm bây riêp cho mặt thà phí bà châm rò. Dung tạm bà tập hòn ní dương sân kết khuyên thà cổng Hezbollah xí ít đẹp nất nâng Iran, cổ đô chì ra thà phí bà xí rì bà xa à la sát, bàn bùng rít ở tì bùl khlang nơi tàm lù thàn rò bọc luôn. Tạm tù lê, nâng mân đô lna đà miên đầm nàng nè cho chú mô rò bọc cổng Hezbollah, cứ là tập hòn chinh nhạc sang tay tình ọ. Cả ní, có bàn bằng hai nhỏ khuyên đại thà Iran còn bung tay cà đọc đập ở tì bùl giang nè nơi tư lưu lì bọng. Cổng Hezbollah lì bọng, trợ bàn xa rõ đàm rít nâng Israel chặt tục thà chì cổng phê rì bạc cam nâng chì cốt ốc rò bọc Iran. Đó lại rò thà phí bà
ែងការអបអរចំពោះដំណើរការបោះឆ្នោតតាមបែបប្រជាធិបតេយ្យដោយរលូននៅលីបង់បើទោះបីជាប្រទេសនេះមានក្រុមបកនយោបាយផ្សេងគ្នាមាននានាការនិងសាសនាខុសគ្នាក៏ដោយនេះគឺជាគំរូមួយដ៏ល្អសម្រាប់ប្រទេសអារ៉ាប់ផ្សេងទៀតនៅក្នុងតំបន់ដោយឡែកអ៊ីរ៉ង់វិញបានប្រកាសថាទោះក្រុមបកណាឈ្នះក៏ដោយឬដឹកនាំរដ្ឋាភិបាលក៏ដោយក៏អ៊ីរ៉ង់រងចាំធ្វើការជាមួយជានិច្ចគួរកត់សម្គាល់ថាសភាលីបង់ដែលមានអាណត្តិ4ឆ្នាំនោះបានពន្យារពេលបោះឆ្នោតម្ដងជា2ដងតាំងតែពីឆ្នាំ2009មកម្ល៉េះដោយសារតែវិបត្តិនយោបាយចំនួនប្រជាជនដែលបានទៅចូលរួមបោះឆ្នោតកាលពីថ្ងៃអាទិត្យកន្លងទៅមានប្រមាណជាជាង 49% ដែលចំនួននេះបានថយចុះបន្តិចបើប្រៀបធៀបទៅនឹងចំនួន 54% កាលពី9ឆ្នាំមុននៅប៉ុន្មានថ្ងៃទៀតខាងមុខពលនៅថ្ងៃសៅរ៍ទី12ខែឧសភាចុងសប្តាហ៍នេះលោកប្រធាននាយកប្រៃអាមេរិកដូណាល់ត្រាំត្រូវសម្រេចចិត្តដកឬមិនដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ចុះហត្ថលេខាកាលពីពាក់កណ្តាលខែកក្កដាឆ្នាំ2015តែសមាជិកអ៊ីរ៉ង់លោក Hassan Rouhani បានចេញមុខព្រមានលោកត្រាំជាថ្មីកាលពីថ្ងៃអាទិត្យថាបើលោកត្រាំសម្រេចដកខ្លួនដកអាមេរិកចេញពីកិច្ចព្រមព្រៀងអាមេរិកនឹងមានវិប្បដិសារីដ៏ធំនៅក្នុងប្រវត្តិសាស្ត្រលោករូហានីបានបន្ថែមថាអ៊ីរ៉ង់នៅបន្តតស៊ូប្រឈមទប់នឹងការសម្រេចរបស់លោកត្រាំលើគ្រប់រូបភាពទាំងអស់សូមស្ដាប់គុជគុនធីរ៉ាបើអាមេរិកដើរចេញពីកិច្ចព្រមព្រៀងអស់លោកនឹងបានដឹងភ្លាមថាអាមេរិកនឹងមានវប្បដិសារីដ៏ធំនៅក្នុងប្រវត្តិសាស្ត្រនេះជាការថ្លែងរបស់លោកប្រធាននៃតំណាងអ៊ីរ៉ង់រូហានីតាមកញ្ចក់ទូរទស្សន៍សាធារណៈលោករូហានីបានបន្ថែមដោយធានាថាអ៊ីរ៉ង់បានត្រៀមគ្រប់សេណារីយ៉ូអស់ជាច្រើនខែកន្លងមកហើយដើម្បីប្រឈមទប់នឹងរាល់សេចក្តីសម្រេចរបស់លោកប្រធាននាយកអាមេរិកដូណាល់ត្រាំតាមលោករូហានីសេណារីយ៉ូទាំងអស់នោះត្រូវបានលោកប្រកល់ទៅឲ្យអង្គការធម្មពលបរិមាណូអ៊ីរ៉ង់ជាអ្នករៀបចំដោយលោកមិនបានលម្អិតអ្វីបន្ថែមទេតាក់ទងនឹងកម្មវិធីគ្រាប់មីស៊ីលនិងអាវុធរបស់អ៊ីរ៉ង់ត្រូវបានលោករ៉ូហានីបញ្ជាក់ជាថ្មីថាមានគោលដៅការពារខ្លួនសពសាស្ត្រនឹងថាអ៊ីរ៉ង់នឹងមិនចរចាជាមួយនរណាទាំងអស់ស្ដីពីអាវុធនិងវិស័យការពារជាតិទន្ទឹមគ្នានេះលោករ៉ូហានីមិនភ្លេចនិយាយទេពីបញ្ហានៅក្នុងតំបន់ដែលលោកយល់ថាអ៊ីរ៉ង់ត្រៀមខ្លួនដើម្បីចរចាតែអ៊ីរ៉ង់មិនបោះបង់ចោលការតស៊ូប្រយុទ្ធរបស់ខ្លួនប្រឆាំងនឹងភេរវនិយមឡើយយើងចង់និយាយជាមួយពិភពលោកដើម្បីឲ្យតំបន់របស់យើងមានស្ថិរភាពនិងសន្តិសុខតែយើងនឹងមិនអនុញ្ញាតឲ្យមានការបង្កើតអង្គការរដ្ឋអ៊ីស្លាមថ្មីឡើយនេះជាការគូសបញ្ជាក់របស់លោករ៉ូហានីសូមជម្រាបជូនថាកន្លងមកការព្រមានរបស់អ៊ីរ៉ង់ក៏មានពីប្រមុខការទូតដែលថាអ៊ីរ៉ង់នឹងមិនចរចាឡើងវិញលើអ្វីដែលបានព្រមព្រៀងនិងដែលអ៊ីរ៉ង់បានអនុវត្តត្រឹមត្រូវចំណែកលោកអាលីអាក់បាវីឡាយ៉ាទីដែលជាទីប្រឹក្សារបស់ប្រមុខសាសនាអ៊ីស្លាមអ៊ីរ៉ង់បានប្រមានត្រង់ត្រង់ថាបើអាមេរិកសម្រេចចិត្តដកខ្លួនចេញពីកិច្ចព្រមព្រៀងអ៊ីរ៉ង់ក៏ដកខ្លួនចេញដែរប្រតិកម្មខ្លាំងខ្លាំងរបស់ប្រធានាធិបតីអ៊ីរ៉ង់ពេលនេះបានធ្វើឡើងចំពេលដែលសមាជិកអាមេរិកលោកដូណាល់ត្រាំត្រូវសម្រេចចិត្តនាថ្ងៃទី12ឧសភាថាដកឬមិនដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរចុះហត្ថលេខាកាលពីពាក់កណ្តាលខែកក្កដាឆ្នាំ2015ចំណែកក្រុមប្រទេសអឺរ៉ុបហត្ថលេខីផ្សេងពិសេសប្រទេសបារាំងតាមរយៈលោកប្រធានាធិបតីម៉ាក្រុងបានបញ្ជាក់ជាថ្មីពីការរក្សាទុកកិច្ចព្រមព្រៀងដែលមានស្រាប់និងចង់ចរចាលើសំណុំរឿងសេចក្តីរួមមានសកម្មភាពនុយក្លេអ៊ែរអ៊ីរ៉ង់នៅក្រៅឆ្នាំ2025កម្មវិធីគ្រាប់មីស៊ីលអ៊ីរ៉ង់និងទួលនីតិរបស់អ៊ីរ៉ង់នៅក្នុងតំបន់ដើមអូពៀប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានថ្លែងគាំទ្រលោកស្រីជីណាហាស្ពែលដែលលោកបានតែងតាំងជានាយិកានៃក្រសួងស៊ើបការសម្ងាត់ CIA ក៏ប៉ុន្តែមុននឹងទទួលមុខតំណែងនេះលោកស្រីជីណាហាស្ពែលត្រូវតែរងចាំការទទួលយកព្រមពីសំណាក់ប្រសាភីអាមេរិកជាមុនសិនបន្ទាប់ពីសារព័ត៌មានបានជួលដំណឹងថាលោកស្រីជីណាហាស្ពែលចង់ដកខ្លួនចេញវិញពីបេក្ខភាពរបស់គាត់លោកបេណាដេតជួលព័ត៌មាននេះលោកស្រី Gina Haspel មុននឹងចូលកាន់មុខតំណែងជានាយិកានៃក្រសួង CIA នេះបានត្រូវតែមានការយល់ព្រមពីសំណាក់ប្រធានអាមេរិកនៅថ្ងៃពុធខាងមុខនេះសិនក៏ប៉ុន្តែយោងតាមសារព័ត៌មាន The Washington Post កាលពីថ្ងៃអាទិត្យមុនបានឲ្យដឹងថាស្ត្រីជាលើកទី1ដែលត្រូវបានតែងតាំងឲ្យធ្វើជាប្រធានក្រសួងសិក្សាសម្ងាត់អាមេរិកមានបំណងចង់បដិសេធតួនាទីនេះវិញដោយសារការភ័យខ្លាចពីការចោទប្រកាន់នានានៅលើទួលនីតិរបស់គាត់នៅក្នុងការធ្វើទរណកម្មលើជនជាប់សង្ស័យអតីតអ្នកទទួលខុសត្រូវនៃក្រសួងសិក្សាសម្ងាត់ CIA អាមេរិកនេះជាញឹកញយត្រូវបានទទួលរងនឹងការវាយប្រហារយ៉ាងខ្លាំងក្លា
ในเรื่องการตัวขอเตอร์ระบบกวดขนุนกาจัดตั้งเอาเมียนปนตเนียกีสมัติในไอบอลเต้กรอยทั้งไงมหาเพรากรรมที่ดมมดกัญญาชั้นปีปอนมวยในอเมริกาเหมาหายในเปสะสู่จำไล จนจบสงสัยกรมเสียบันเฟอร์ติรนกามเลเนโตอย่างเจริญอัตราปรนัยตุนตึมนี้โลกทรัมป์ตามระยะสาทวิตเตอร์ระบาโลกาพิเปิลมาสันมิงบันทลายเลือกตึกจัดโลกใส่จินนาฮัสเปลถ้าจะไปกระจนรอจิตติโกรบมือรูปนึกนองมกดมนายเกียร์นิยิกาในกระทรวงเสียได้กำปองไตรตัวรองนักการเตียนอย่างคลังกล้าเราให้ไตลูกใส่เมียนเพียบตั้งรังที่มวยนังปวกเพรชน มันแต่เป็นโลกทรัมป์ไทม์จังมานจุมรุ่นเอาลูกใส่จีน่าฮัสเปลกลมล็อกพลุนเจนปีไปกับเพียบจีเนียกาในกระทรวงเซียนี่บอยงตามเดอะวอชิงตันโพสต์กูเป็นเจ้าท่าเนี่ยตัวกูเคยจีเจนรูปในคณะปะโปรเจกต์ไทยอเมริกบานจูนลำดังคุยเตหายปีกาประช่างจุมตัวระบอบปุ๋ยจมปูเป็กกับเพียบระบอบลูกใส่จีน่าฮัสเปล จำนายทางปะสาธินรัตน์วิ่งกอมเมียนสมาชิกประสิทธิ์ดอสำคัญมือรูปได้กระโหลกจอนมาเกนลูกจอนมาเกนตัวได้ทลอบจิตเลยสักก็ทลอบโรครุ่นนึกน้องอัมเปอร์ตีรนกรรมเนี่ยจำนวนส่งเคลียบในเวียดนามโลกแทนจังอามประเมียนบูเจซาชัยถาลูกใส่ฮัสเปลตรัสแต่ทั่วกัดไล่เวียนเจียนึกไปจุ๊บจมวยประสิทธิ์ในไทยปุตคันไซนี้ปีประเพ็ด นั่นต้องพบในการจูรุ่มระบอกวัดในขนมการเวทีสะสมจำหลายระบอกกระทรวงเสียเลยปีนี้ลูกใส่ฮัสเปลเตร์แต่จูรุ่มได้ออกปิดตะเจ็ดในขนมการกรุบจะบับทำไมเนี่ยได้ห้ามปรามการทั่วที่ร่นกล้ามในขนมมันโดนคมแข็งอเมริกยังเป็นจับปอลเป็นอันตรายชีดในประเทศรัสเซียนรัสเซียปิดที่ตัวสจ่าประเทศที่ได้ลงเวลาดมีปูตินลางการหมกดมไหนเชียร์ประเทศในตับได้สำหรับอนาคตบุญบานประประเตอร์การปิดไงจันมาสมัยนี้ บุรุษคลังในวิมานกำลังบานตัวเจจุ่มเนี่ยดอตรจัตรจ้องดอสมเลงความโตรดอตจีนจะสับประมวยเพื่อร้อยในขนงกาบอชนาจิรเรอร์ประเทศในตะปะดิกาปิดไงติดตะปำใบแขมมีเนี่ยกันลองตือสมสับกาชยัง ลึกนี้ลูกปูตินบานสมรัฐาบรรยิตราเตกันริเมนกรำหลังดอกคาแข็งวิทยจิตรานขนงรอบเทนีน้อมเอเจจิราโจโลกาปีประมวยชนะมนเลยขนงชนะปีปอนดปีรูปพิบบังฮานปิกบุญรถยนต์ลูกประเทศในตะปะดิ ในตามพลอยได้สำอางปีจราจรสำอางปีบรรดาชนบานยังเอาในบริษัทก็โดยเฉพาะรูสิบตัวเมียนจำนำอารมณ์ถ้าเมย์ดักนอมรูสีรูปนี้ฮะใบเงยครูไหนเอาในได้ไอเก่าปีประชิดชนชนะนี้ลูกปูตินบานวัฒน์เมียนชีสระคณงปริเวณในกองเพลงวิ่งเงินกำลังปีที่ตัวสัจจาพรณิเทียนบานประพฤติขนงมหาศาลดอกแสนอึกทึกในปีเมียนกำลังดอกเมียนกาโจรุ่มในอิสระชนต่อระบายใบในประเทศประมาณพรำปนเนี่ย แต่ครั้งนู้นมีกรุ๊ปใจสมาชิกในสภาแต่งปีชนะกรุ๊ปใจสมาชิกรัฐบาลกรุ๊ปแต่อภิบาลแขกจำนวนสามปอนด์ซีประธานตุลาการธรรมนุนประธานตุลาการคอมพิวบรรดาตำแหน่งในกรุ๊ปมัจจทานศาสนาขนงประเทศละสรุปหนึ่งมิตรตีไปสปีในรัฐธรรมนุนเราโยงทะลุรัฐพอลบอชนาทลูกประธานตุลาการธรรมนุนบางประกาศยังอุลาลึกของปีการโจรกันตำแหน่งที่เพลิการในลูกเวลาดิมีปูตินเชียร์ประธานในสปรายอาณาติบุญ นิติคนหนึ่งในพิธีคือโลกปูตินบานดาบ้าได้สลามระบกวดหรือกลางรัฐธรรมนูญแจ้งบรรลัยหนึ่งในปีสมบัติมีนสามสิบใบเพียงโดยต่อเติมขยมทรงสมบัติหาครองดำนาบุญปิงมุกเนียจีประธานในสภาสัพพนุสีกรุบหนึ่งกาปีสิทธิ์หนึ่งเสรีพิบปรดกรุบหนึ่งกาปีรัฐธรรมนูญสัพพนุสีกาปีอัตปไตยหนึ่งไอกระดิสันติสุขหนึ่งโพนาทิพรสบำราประชิดจุนดาวสมัตรองบรรโตโมกนุ่งสันตระดาครุน ลูกประธานในตุรกีปูตินไล่ถ้ามันยังสกัดกอดชุดจีบเติร์ดในติดตัวเขาเติร์ดในปีมกพอรับมันเนี่ยในปีมกประชิดจุนเปียฮุจิในประเทศรัสเซียโปรตีได้มีประวัติครูนเกียรติชั้นนำชาวอันซาตวันโนฮาวิแต่ทรวงต่างมาจีจุนเนี่ยหนึ่งสมัติพอลดอสมาร์สมาร์มลูกปูตินกุมันเจ้าถ้ากอดชัดตุกการในยิ่งกอดหนึ่งอันในในชีวิตกอดแต่งมูล คือเพื่อสบายอย่างสำหรับโปรตีนรัสเซียสำหรับปัจจุบันการหนึ่งอนาคตการโปรตีนนี้ขนงธนาจีโปรตีนมีสักไรซบหนึ่งจำรานรุ่งเรืองดังใบซบเข้ามาละพิบขนงครูซารุซีนิมูนิมุย ชุบารังอันตรชิต AFE 90 เมกะเฮิรตซ์นึกนุ่มเป้นหนึ่งสิมเรียบ
ដែលសបុនជាប្រាំមេហ្គាហឺតនៅបាត់ដំបងកំពង់ចាមនិងក្រុងប្រសិទ្ធនុលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនៅបានស្ដាប់ដំបងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលជាការរៀបចំជូនដោយវ៉ាន់សុគន្ធាថ្ងៃនេះគុន្ធាលើកឡើងអំពីទស្សនៈរបស់បព្វផ្សេងៗចំពោះបទបញ្ជារបស់លោកហ៊ុនសែនឲ្យអាញាធរជួយសម្រួលដល់បណ្ឌិតនី បន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅថ្ងៃនេះគួយគុនធេរ៉ានឹងចូលខ្លួនមកអធិប្បាយអំពីទូកេលោកប្រធាននៃតប្រែអាក់ដូកាន់ផ្ដើមយុទ្ធនាការឃោសនាសម្រាប់ការបោះឆ្នោតមុនអាណត្តិថ្ងៃទី21មិថុនានាទីទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយវ៉ាសំណប់និងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនៅបានស្ដាប់នាទីបទចូលការរៀបចំជូនដោយសឿងភារៈដែលលើកឡើងអំពីសិប្បករជាជនពិការថាជនពិការមិនត្រ
មសិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអាជ្ញាធរមូលដ្ឋាននិងស្ថាប័នពាក់ព័ន្ធទាំងអស់ឲ្យជួយសម្រួលដល់គណៈបកនយោបាយនានាដើម្បីឲ្យធ្វើសកម្មភាពបានពេញលេញសម្រាប់ចូលរួមការបោះឆ្នោតនាពេលខាងមុខនេះគណៈបកមួយចំនួនបានសារតចំពោះបទបញ្ជារបស់នាយករដ្ឋមន្ត្រីប៉ុន្តែពួកគេខ្លះយល់ថាបទបញ្ជានេះគួរតែកាត់ឡើងយូរហើយសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាដូចតទៅខ្ញុំសូមយក
สำหรับบรรดาปะนโยบายนี่นี่ทวสกรรมอภิษช่วยตื่นตันกาบอชนาปะนโยบายมวยจงวดบานเจ้าช่วยรวยเฮยมาสารมันเวียนปะนโยบายมวยดาฮาทาปะเปิดเจตปฏิมูลฐานกอบานประกาถ้าครูโจรูโดยฉะนั้นนังเมียนปะนโยบายมวยจงวดเตือนบานเตรียมรวยรวยรอดตึกน้องดาตึกน้องรัตนาเกียรติเฮยมันใจเชียงดับคณะปะตีก็ให้จิตจุ่มวิ่งเลื่อนแตกหรือกล่าวแตกปั่นแตกก่อนนักเมียนคณะปะนโยบายมวยจำนวนได้กำปองแต่บังการตรากาสนามไม่ได้ตรากาคาบัจเจนี่ตรากาคาบัจเจนุอำเภอเมืองเอาอย่างนี้ทอมมูลธาได้เมียนกาเปียป่อนโดยเชียร์ดำรากาเจ้าฮัตเลยค่ะดำใบตัวสวาธาแน่นั่งในภูมินี่แน่นี่นั่งอะไรนี่หรือดำรายการหรือคัดเข้าตู้เจ้าดาวคือตรายดอกไรหอยบอดาปะนโยบายดอกขมิ้นกาเรืองในเชียร์ลมห่อในดำนาคาประเชียตะปไตยเสรีผู้ปะอรบกัมบูชีลุนโยรัฐมนตรีฮุนเซนบ้านบันทันจะทาสมหายช่วยสำรวจคณะปะนโยบายเซนเทียตรายการเลิกพลาดทั่วไอตรายตามนิเตวิธีกอปันไตรัฐบาลอรบยืนก็ตรายช่วยสำรวจในตีตังบาตีตังนั่งคณะปะปิจุนดักบาทคณะปะดตีก็อายดักบาทนี่คือจิกาอานวัตในสุดดอตุลุ่มตุเลี้ยสำรับกาเจริญระบบปิจุนเพราะบ่เมื่อนคณะปะปิจุนมันเหมือนเทียบประเทศได้ประเทศตะปไตยสไลบุปผาที่ยังเตยยังอังเปียวนี่ชมดักเช่นจิบวัตปิจิตรมาแล้วเพราะเรื่องคณะปะปิจุนคือเจริญมุ่ยก็ปั่นใต้ขนมฐานะเชื่อในโยรามได้ในปริเชียนาจักรกัมพูชีเขียงไตรเมียนกาตะตูลก็ไตรดักเตือนจอมพวกสถาบันเมียนสมัติกิจได้เมียนกาเปียกฝอดนานยาทอดได้ในกรุบบัตรนะตามปีมูลธานเราออกมาไตรบังกอและคณะสมบัติหายบรรดาปะนโยบายได้โจรมบักเกิดกาบอชนาสมรู้ลายพวกเกบานพื้นสกามแบบพิบตามฉบับกำหนดจมพัวบัญชีระบบประมุขริจรัฐพิบาลกัมพูชานี้ลูกสามินได้เจียกแกลิกาติกาคณะปะประเจตับไตมูทานบานสมไดนึกาสวากุมมันยังกึศทัชเรื่องมวยหล่อคนไทยกลัวสอบได้ลูกในยูรอมไทยฮงไซน์ลูกกลัวแต่จังบัญชีในตังอยู่มหาวิทยาลัยให้ได้บ่าที่พูดทับเพียรกิจระบบในยูรอมมันไตรคือไตรยกเก็บตกดักดอลปัญญากะอปัญญากะเงยสูรสุดอับกรุณาปะนโยบายถึงอ๋อมันมีลักษณะเพียบทุสกรรมเพียบประกอบไปแจงดาวิสมาเพียบประโยชน์ติดทว่าให้นึกคือจะกระตับประกาศจะบอกแนวดักน้อมปฏิแต่ยังนางร้อยยังสวากุมจุปการยังกระเป๋าดักบัวเรืองนี้ยังความในจังหวัดนักท่านนี่คือจะกระตับประกาศจะบอกนโยบายมันตรีนักน้องสุขุมประเจตประไทยจำในลูกเงียบบนจินได้เจียในน้องพิกนาปะฟุนสินปัจบิงนั่นโยธาจิกาตรมตรีให้เอาเรื่องนี้จะให้ถามตรองจะร้องเอาเรื่องตัวอย่างเพียบแม้แต่ในคณะปะในเชฟเชฟเหมือนแม้จะคณะปะขนมน้อยที่ประกาศ
ចូលទៅតាមមូលដ្ឋានក្តីចុះសំណិទ្ធសំណាលជាមួយប្រជាពលរដ្ឋក៏ដូចជាពលរាជហើយនៅសមាជិកស្អីគ្នាត្រូវការប៉ុន្តែយើងឲ្យអាជ្ញាធរមិនមានការរៀបចំស្រួលឲ្យវាអត់មានសមធម៌អត់សមធម៌ត្រង់ថាអ្នកបកកម្មអំណាចគេមានប្រាជ្ញាឬសត្វទោសនិយាយដល់ត្រង់ពីឆ្នាំទី5តាមកម្លាំងអាជ្ញាធរឃុំត្រុកវិញចឹងទៅតែឡាយគណៈបដិអត់មានអំណាចអាកម្មអំណាចគ្នាអត់មាន អញ្ញាធនាមជួយទេដូច្នេះបើសិនជាសំណឹកមានប្រសាសន៍អញ្ចឹងហាក់បីដូចជាវាមានភាពទលំទលាលល្អហើយមានវាសមធម៌ត្រង់ថាបើមែនតើកម្លាំងវាខុសគ្នាហើយប៉ុន្តែយ៉ាងខោចណាស់ក៏យើងបើកលទ្ធភាពឲ្យគណៈបកតូចៗនឹងគ្នាមានលទ្ធភាពឲ្យផ្ដល់លទ្ធភាពជូនគ្នាដើម្បីឲ្យគ្នាមានកម្លាំងសម្រាប់បោះឆ្នោតថ្ងៃខាងមុខនេះដែរដូចគ្នាដែរលោកញ៉ាំអេនដែលជាអគ្គលេខាធិការរងគណៈបកខ្មែរសាធារណរដ្ឋ ខ្ញុំអរគុណរដ្ឋនៃហ៊ុនតែលោកបានប្រកាសនៅតាមវិទ្យុអញ្ចឹងឲ្យអាជ្ញាធរមូលដ្ឋានទាំងអស់ដើម្បីសម្រួលដល់គណៈបកនយោបាយដែលបានចុះពេលវេលានេះគឺរឿងមួយល្អលោកតែលោកនិយាយល្អខ្ញុំស្វាគមន៍ដល់ការដែលលោកមានប្រសាសន៍ទៅខ្ញុំឯកភាពព្រោះអីការជួបពេលវេលានេះវាជារឿងមួយសំខាន់របស់គណៈបកនយោបាយណាខាងបងមជ្ឈបរិញ្ញហ្នឹងហើយហើយខ្ញុំស្វាគមន៍បងខ្ញុំស្វាគមន៍សម្រាប់ហ៊ុនតែ ដោយសារតែតំណាងគណៈបកទាំងអស់យើងបានចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតឆ្នាំ2018នេះគឺត្រេកអរមែនទែនបងត្រេកអរមែនទែនតែបីឲ្យអាជ្ញាធរមូលដ្ឋានបានចុះឈ្មោះពេលវេលាដែលបានដាក់ឈ្មោះខ្ញុំអរណាអរមែនទែនបាទអញ្ចឹងបានខ្ញុំនៅឃើញថាខាងគោច្បងខ្ញុំបានបញ្ជាក់ប្រមិញដែរអ្នកនៅខេត្តណាក៏ដោយឲ្យតែបានមានឈ្មោះបោះឆ្នោតក្នុងពី2017នេះយើងមិនអាចបកស្រាយបានទេបងអញ្ចឹងណា ຈັ່ງລະເປັນສໍາໄດ້ລູກມີປະສາດປຶກໃໝ່ຍັງບັນສະດັບແດ່ລູກບານປະກາດຕະຄອງໃນຕູ້ແຈງປະເທດມາປ້ອນ664ຄົມນີ້ឲ្យອາຍາທໍຕະຄອງສະຕູສກໍເພື່ອສະພິດຂອງຄະນະປະນໂຍບາຍມັນຊ່ວຍຊ່ວຍເລື່ອນໃຫ້ຊ່ວຍການປີພອງທີ 1 ទីពីតលោកបានថាក្រោយណាគណៈបកប្រជាធិបតេយ្យមូលដ្ឋានក្រៅពីស្វាគមន៍ចំពោះការបញ្ជាអាញាធោជួយសម្រួលដល់គណៈបកនយោបាយពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះលោកសាមអ៊ីនក៏បានសម្ដែងនៅការសោកស្ដាយផងដែរសោកស្ដាយគឺរសារតែបញ្ជារបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងក្រោយពីគណៈបករបស់លោកបានរងនៅការរំខានពីអាញាធោមូលដ្ឋានរួចទៅហើយ យើងមានការសោកស្ដាយដោយសារតែកន្លងមកវាមានការរំខានមួយចំនួនពីអាជ្ញាធរដែនដីណាហើយយើងបានផ្សព្វផ្សាយទៅតាមបណ្ដាញសង្គមយើងបានដាក់ពាក្យទៅក្រសួងមហាផ្ទៃយើងបានដាក់ពាក្យទៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតទើបតែពេលនេះពាក្យពេលបោះឆ្នោតទៅហើយទើបមានការចេញសេចក្តីប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងមានន័យថាការរំខាននោះបានកើតឡើងរួចទៅហើយបាទ បាទមានការរំខានបានកើតឡើងរួចទៅហើយក្រោយមកនេះក៏មានការរំខានឯការលើកស្នាក់គណៈបកនៅខេត្តរតនគិរីដែរអញ្ចឹងយើងមានការសោកស្ដាយហើយទោះបីយ៉ាងណាក៏ដោយយើងស្វាគមន៍ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះប៉ុន្តែខ្ញុំគ្រាន់តែចង់បញ្ជាក់ថានេះគឺជាកាតព្វកិច្ចរបស់អ្នកដឹកនាំប្រទេសក្នុងការជួយយ៉ាងណាឲ្យការប្រកួតប្រជែងដំណើរការបោះឆ្នោតនេះប្រកបដោយសេរីនិងយុត្តិធម៌បាទ ក៏ប៉ុន្តែលោកពេជ្រស្រស់ដែលជាប្រធានគណៈបច្ចុប្បន្នកម្ពុជាវិញជាការពិតទៅយើងត្រូវទទួលស្គាល់ភាពពិតមួយនៅក្នុងដំណើរការធនយោបាយនៅប្រទេសកម្ពុជាខ្ញុំមិនថ្លែងថាហួសពេលឬក៏យឺតពេលទេអាស្រ័យលើមេដឹកនាំដែលមានអំណាចដឹងខ្លួនដូច្នេះនៅពេលដែលលោកនាយករដ្ឋហ៊ុនសែនលោកដឹងខ្លួនថាថ្នាក់ក្រោមគាត់ជាប់សង្កត់ដឹកបន្ទឹងដល់គណៈបច្ចុប្បន្ននយោបាយទៅវាជារឿងមួយដែលល្អសម្រាប់ប្រទេសអនាគត ហើយគាត់បានជិះបទបញ្ជាយ៉ាងម៉ឺងម៉ាត់នោះដើម្បីឲ្យរហ័កការធ្វើគណៈបកប្រទេសឲ្យធ្វើសកម្មភាពនោះគណៈបកប្រជាជនអានឹងវាជារឿងមួយដែលយើងអាចនិយាយបានថាជារឿងត្រឹមត្រូវសម្រាប់មេដឹកនាំកាន់អំណាចដែលគាត់ដឹងខ្លួនហើយប្រកាសប៉ុន្តែរឿងជន់ពេលមិនជន់ពេលវាអត់សំខាន់ចោលទេព្រោះយើងធ្វើនយោបាយមិនមែនមួយថ្ងៃក៏មិនមែនអាណត្តិដែរបាទគឺធ្វើទៅរហូតដល់យើងលែងចង់ធ្វើនយោបាយនៅប្រទេសកម្ពុជា អញ្ចឹងយើងគុំរុញយើងគុំដុតលើកឲ្យវាកាន់តែខ្លោចគេចេះទទួលស្គាល់ការពុតថាកំហុសវាតែងតែមាននៅលើប្រទេសកម្ពុជាយើងប៉ុន្តែអាស្រ័យលើមេដឹកនាំនោះចេះកែកំហុសអត់បើគាត់កែយើងទទួលយកទៅបើគាត់មិនកែយើងប្រឹងបញ្ចេញមតិឬក៏យើងប្រឹងរិះគន់បន្ថែមទៀតដើម្បីឲ្យពួកគាត់កែបាទដូច្នេះបទបញ្ជារបស់លោកយើងរឿងសែនខ្ញុំគាត់ថ្លែងអបអរសាទរដែរដើម្បីងាយស្រួលដល់គណៈនយោបាយដទៃដូចជាគណៈបច្ចុប្បន្នជាតិតាម លោកពេជ្រស្រស់គូបញ្ជាក់បន្ថែមទៀតថាខ្ញុំចង់ឲ្យការផ្សាយរបស់លោកនាយករដ្ឋមន្ត្រីនិងបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីសូមឲ្យមានសុពលភាពជានិរន្តរ៍
ុំមានសកលភាពតែមុនការបោះឆ្នោតយកមុខយកមាត់បន្តិចបន្តួចដល់ពេលក្រោយបោះឆ្នោតឬប៉ុណ្ណឹងទៀតអានឹងវាអត់មានខ្លឹមសារឬក៏គ្មាននៃអីទាំងអស់មួយទៀតខ្ញុំចង់ឲ្យថ្នាក់ក្រោមជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងកុំចាំតែបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីសូមឲ្យមើលច្បាប់សេរីពហុបកនិងសិទ្ធិរបស់គណៈបកនយោបាយដទៃកុំឲ្យតែខ្លួនមានអំណាចចង់ធ្វើអ្វីតាមអំពើចិត្តអញ្ចឹងបើថ្ងៃណាមួយលោកហ៊ុនសែនលែងកាន់អំណាចចុះមន្ត្រីរបស់គាត់នៅកាន់អំណាចមិនប្រព្រឹត្តលើសដើមបើបាត់លោកហ៊ុនសែនទៅអញ្ចឹងខ្ញុំមិនចង់ឲ្យលោកហ៊ុនសែនប្រកាសបទបញ្ជាជារឿយៗទេខ្ញុំចង់ឲ្យលោកហ៊ុនសែនប្រកាសជារឿយៗនៅក្នុងការអនុវត្តច្បាប់ទៅវិញទើបវាមាននិរន្តរភាពបានយូរអង្វែងជាងបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីសូមឲ្យមានឃុំតែកាត់ផ្នែកខណ្ឌខេត្តស្រុកអីនឹងមើលច្បាប់ឲ្យច្រើនហើយគ្រប់ច្បាប់ជាតិជាតិបតីឲ្យបានច្បាស់លាស់និងគ្រប់សិទ្ធិអ្នកនយោបាយដតីដើម្បីសម្រួលក្នុងការប្រគល់ប្រជែងនេះតែមានដំណាភាពនៅក្នុងសង្គមនយោបាយរបស់កម្ពុជាយើងបាទសូមបញ្ជាក់ថាការចេញបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបានធ្វើឡើងក្រោយពីគណៈបញ្ញត្តិខ្លះបានលើកឡើងពីការមិនសហការរបស់អាជ្ញាធរមូលដ្ឋានហើយថែមទាំងរំខានដល់ការធ្វើសកម្មភាពរបស់ពួកគេផងទៀតក្នុងនោះគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាគណៈបកដែលទីទានរឿងការធ្វើទុកបុកម្នេញរបស់អាជ្ញាធរខ្លាំងជាងគេបន្ទាប់ពីគណៈបកប្រឆាំងដ៏ធំគឺគណៈបកសង្គ្រោះជាតិត្រូវបានរំលេចចោលទៅបន្ថែមពីលើបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះលោកបណ្ឌិតសាមៀនបានលើកឡើងថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានចង់ឃើញនៃការបោះឆ្នោតនាពេលខាងមុខនេះធ្វើឡើងដោយសេរីនិងយុត្តិធម៌ផងដែរខ្ញុំគិតថាវាអាចដល់ផលល្អសម្រាប់គណៈបកនយោបាយផ្សេងៗដែលត្រៀមខ្លួនចូលរួមប្រកួតប្រជែងប៉ុន្តែអ្វីមួយដែលយើងចង់ឃើញលើសពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺការរៀបចំការបោះឆ្នោតមួយដែលសេរីយុត្តិធម៌ត្រឹមត្រូវហើយនឹងយើងអាចយកគិតទុកដាក់បានអញ្ចឹងមានតាំងពីដំណើរការមុនការបោះឆ្នោតពីរដូវឃោសនាហើយជាពិសេសការរាប់សម្រាប់ឆ្នោតហើយនឹងការប្រកាសលទ្ធផលចេញពីឆន្ទៈប្រកាសរបស់ជាប្រវត្តិនេះគឺជារឿងសំខាន់ជាងប្រសាសន៍របស់លោកយុរ៉ាំត្រៃបាទស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបយោទិចជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូបយោទិចជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUSសិនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222ក្រសិស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជាពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញឬ True Money ដោយមិនអស់កម្រៃសេវាទេសាលារៀនអន្តរទ្វីបអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS ជាសាលាដែលទទួលបានពានរង្វាន់អន្តរជាតិច្រើនជាងគេនិងម៉ាស៊ីនទឹកដៅ Marinai ជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅក្នុងប្រទេសទូគីលោកប្រធានាធិបតីអេដូកានបានថ្លែងសន្ទរកថានៅចំពោះមុខវងសកម្មជនរាប់ពាន់នាក់នៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលនាថ្ងៃទី6ឧសភាគឺជាសន្ទរកថាឃោសនាបោះឆ្នោតសម្រាប់ការបោះឆ្នោតសភានិងបោះឆ្នោតប្រធានាធិបតីមុនអាណត្តិដែលក្រុងរៀបចំនៅថ្ងៃទី24មិថុនាខាងមុខនៅក្នុងសន្ទរកថានោះមនុស្សខ្លាំងទូគីរូបនេះបានចេញមុខការពារជាថ្មីលើរបបនយោបាយតាមបែបប្រធានាធិបតីដែលលោកជាអ្នកផ្សំគ្រឿងដោយខ្លួនឯងសូមស្ដាប់ការអធិប្បាយរបស់គួយគុណធារ៉ាដូចតទៅយុទ្ធនាការឃោសនាបោះឆ្នោតសម្រាប់ការបោះឆ្នោតសភានិងការបោះឆ្នោតប្រធានាធិបតីមុនអាណត្តិដែលគ្រោងរៀបចំនៅថ្ងៃទី24មិថុនានៅមិនទាន់ចាប់ផ្ដើមជាផ្លូវការនៅឡើយទេតែសន្និកថារបស់លោកប្រធានាធិបតីទួរគីអាដូកាននៅចំពោះមុខហ្វូងសកម្មជនរាប់ពាន់នាក់ក្នុងទីក្រុងអ៊ីស្តង់ប៊ូលត្រូវបានគេមើលឃើញថាមិនខុសគ្នានឹងរូបភាពនៃយុទ្ធនាការឃោសនាបោះឆ្នោតឡើយម្យ៉ាងទៀតជំរើសទីកន្លែងថ្លែងសន្និកថាក្នុងទីក្រុងអ៊ីស្តង់ប៊ូលក៏មិនមែនជាជំរើសចៃដន្យដែរមិនចៃដន្យព្រោះនៅទីនោះហើយដែលលោកអាដូកានធ្លាប់ធ្វើជាចៅហ្វាយក្រុងក្នុងទសវត្សរ៍ឆ្នាំ90
នៅក្នុងសន្តិការថាមនុស្សខ្លាំងតូគីរុកនេះបានសន្យាគ្រប់យ៉ាងតាំងពីរបបប្រជាធិបតេយ្យពេញលេងបង្កើតយុទ្ធសាស្ត្រក្នុងសង្គមផ្ដល់សន្តិសេដ្ឋកិច្ចនិងបើកប្រតិបត្តិការថ្មីនៅក្នុងប្រទេសស៊ីរីដើម្បីកម្ចាត់ពួកឧទាមគួករដ្ឋស្ថានស៊ីរីដែលលោកចាត់ទុកជាដៃគូរបស់ចលនាគួករដ្ឋស្ថានពេកាកាក្នុងទឹកដីទួគី អ្វីដែលលោកអាក់ដូហ្កានចង់បានគឺប្រែក្លាយតូគីទៅជាមហាអំណាចមួយដែលមានសមត្ថភាពអន្តរាគមន៍ផ្លូវយោធាដើម្បីការពារសន្តិសុខអធិបតេយ្យភាពតូគីតែលោកអាក់ដូហ្កានបានបញ្ជាក់រួចហើយថាដើម្បីអាចសម្រេចបាននូវពាក្យសន្យាទាំងអស់នេះបានលុះត្រាណាតែគណៈបកយុទ្ធធននិងអភិវឌ្ឍរបស់លោកទទួលបានជោគជ័យនឹងការបោះឆ្នោតមុនអាណត្តិនៅថ្ងៃទី21មិថុនាខាងមុខបើគេមើលមួយផ្លែទៅ ការសន្យារបស់លោកអាក់ដូហ្កានហាក់ដូចជាលោកទើបបានចូលប្រឡូកក្នុងឆាកនយោបាយនិងទើបឈរឈ្មោះជាបេក្ខជនថ្មីថ្មោងសម្រាប់ចូលរួមការបោះឆ្នោតតែគេមិនត្រូវភ្លេចនិយាយទេថាលោកអាក់ដូហ្កានបានកាត់ចង្កូតប្រទេសតាំងពីឆ្នាំ2003មកម្ល៉េះដោយចាប់ផ្ដើមពីតំណែងនាយករដ្ឋមន្ត្រីឆ្លងចូលតំណែងប្រធានាធិបតីនៅពេលនេះ បើលោកអាក់ដូហ្កានទទួលជោគជ័យនៅក្នុងការបោះឆ្នោតសភានិងប្រធានាធិបតីមុនអាណត្តិនេះពេលខាងមុខលោកអាក់ដូហ្កាននឹងទទួលបានអាណត្តិថ្មីដែលមានអំណាចពេញដៃនិងគ្មានកំណត់ដោយផ្អែកលើច្បាប់រដ្ឋធម្មនុញ្ញថ្មីអនុម័តតាមការបោះឆ្នោតប្រជាមតិក្នុងខែមេសាឆ្នាំ2017សូមជម្រាបជូនថានៅមុនកំណែទម្រង់ច្បាប់រដ្ឋធម្មនុញ្ញទូគីជាសាធារណរដ្ឋអាស្រ័យសភា ដែលអំណាចប្រមូលផ្ដុំក្នុងកណ្ដាប់ដៃនយោបាយរដ្ឋមន្ត្រីតែចាប់ពីពេលនេះតទៅនឹងផ្អែកតាមច្បាប់រដ្ឋធម្មនុញ្ញថ្មីអំណាចនីតិប្រតិបត្តិបានធ្លាក់ក្នុងកណ្ដាប់ដៃប្រមុខរដ្ឋហើយតំណែងនយោបាយរដ្ឋមន្ត្រីនឹងត្រូវលុបបំបាត់នៅថ្ងៃណាមួយបន្ទាប់មកច្បាប់រដ្ឋធម្មនុញ្ញថ្មីដែលកំណត់អាណត្តិប្រធានាធិបតីតែពីអាណត្តិបានអនុញ្ញាតឲ្យលោកអាក់ដូហ្កានអាចឈរឈ្មោះជាបេក្ខជនប្រធានាធិប
ក្នុងពេលដែលប្រទេសកំពុងប្រឈមមុខនឹងអសន្តិសុខនិងដែលស្ថានភាពសេដ្ឋកិច្ចកំពុងនៅទ្រឹង តែក្រុមអ្នកប្រឆាំងកំពុងប្រួយបារម្ភពីការកើនឡើងនៃអំណាចផ្ដាច់ការដែលលោកអេរ៉ូហ្គានកែប្រែរបបដឹកនាំដោយផ្សំគ្រឿងដើម្បីពង្រឹងអំណាចផ្ទាល់ខ្លួនចូលគំភ្លេចថាតាំងពីក្រោយរដ្ឋប្រហារយោធាទម្លាក់លោកអេរ៉ូហ្គានមិនបានសម្រេចកាលពីថ្ងៃទី15កក្កដាឆ្នាំ2016មនុស្សខ្លាំងទូគេរូនេះបានចេញយុទ្ធនាការបោះសម្អាតជនដៃដល់និងជនរួមគំនិតជាច្រើនម៉ឺននាក់ តាំងពីមន្ត្រីក្នុងជួរកម្លាំងប្រដាប់អាវុធរហូតដល់មន្ត្រីស៊ីវិលវាពិតជារឿងល្អណាស់ដែលលោកអេរ៉ូហ្គានបានគិតគូរពីប្រយោជន៍ប្រទេសនិងប្រជាជនទូគីតែសំណួរដែលចោលនៅត្រង់ថាហេតុអ្វីបានជាគណៈបករបស់លោកដែលបានកាន់អំណាចតាំងពីឆ្នាំ2003រួមទាំងរុករកផងបែរជាមិនបានគិតគូរ គ្មានអ្វីពិបាកយល់ទេព្រោះឲ្យតែចិត្តដល់ពេលបោះឆ្នោតគេត្រូវតែសន្យាដើម្បីស្វែងរកសំឡេងឆ្នោតជាក់ស្ដែងលោកអេរ៉ូហ្គានបានសន្យាដំឡើងប្រាក់ខែសម្រាប់អ្នកជួលនិវត្តន៍ដំឡើងប្រាក់ខែមន្ត្រីរដ្ឋការនិងផ្ដល់ប្រាក់ឧបត្ថម្ភសម្រាប់សហគ្រាសដែលជាប់បំណុលគេធ្ងន់ធ្ងរនៅពេលដែលទទួលបានជោគជ័យហើយអ្វីៗនឹងត្រូវចាប់ផ្ដើមសារឡើងវិញដោយចេញពីចំណុចចាប់ផ្ដើម ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 ទស្សនាសារព័ត៌មាន នេតិទស្សនៈសារព័ត៌មាននៅថ្ងៃអង្គារនេះរៀបចំជូនដោយវ៉ាសំណប់សំណប់តើកាសែតខ្មែរនៅថ្ងៃនេះបានចុះផ្សាយពីប្រធានបទរឿងអ្វីខ្លះ
បាទពិស័យប្រធានរឿងស្ដីទីដំណើរទស្សនកិច្ចរបស់សមាជិកព្រឹទ្ធសភាអាមេរិកនៅរុកនៅកម្ពុជាគឺខ្វាយជាមេតិការរឿងសំខាន់នៃការចេញផ្សាយរបស់កាសែតខ្មែរដែលគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាយើងផ្ដើមចេញពីកាសែតរស្មីកម្ពុជាកាសែតបានដាក់រូបភាពចាប់ដៃស្វាគមន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់លោកដូកអេរិកសិនដែលជាសមាជិកព្រឹទ្ធសភាអាមេរិកកាន់ប្រចាំរដ្ឋវ៉ាស៊ីនតោនដែលបានមកបំពេញទស្ស
ដែលបានចូលរួមក្នុងការបោះឆ្នោតឡើងកន្លងទៅរដ្ឋសមីកម្ពុជាបានដាក់ចំណងជើងថាសមាជិកប្រសិទ្ធិអាមេរិកថាពិភពលោកមិនអាចមកបញ្ជាកម្ពុជាឲ្យធ្វើទៅតាមខ្លួននោះទេបន្ថែមលើចំណងជើងរឿងធំនេះរដ្ឋសមីកម្ពុជាក៏បានដាក់ចំណងជើងតូចនៅក្បែររូបថតនេះថាកម្ពុជាស្វាគមន៍វត្តមានប្រសិទ្ធិអាមេរិកក្នុងការចូលរួមសង្កេតការណ៍បោះឆ្នោតនៅកម្ពុជា គណៈប្រតិភូអាមេរិកថាគណៈបកប្រជាជនកម្ពុជានិងទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតខាងមុខនេះគឺជាចំណងជើងរឿងមួយទៀតនៅលើទំព័រមរបស់កាសែតរដ្ឋស្មីកម្ពុជាដដែលដែលបានលើកឡើងនៅក្នុងចំណុចដាច់ដោយឡែកមួយទៀតរវាងប្រធានប្រសិទ្ធិកម្ពុជាលោកសៃឈុំជាមួយនឹងសមាជិកប្រសិទ្ធិអាមេរិកលោកដូអេកឫសសិន សមាជិកប្រសិទ្ធិអាមេរិករូបនេះត្រូវបានគីស្គាល់ថាគឺជាសមាជិកប្រសិទ្ធិអាមេរិកលោកដូណាត្រាំប្រចាំនៅរដ្ឋវ៉ាស៊ីនតោនទន្ទឹមគ្នានេះសមាជិកប្រសិទ្ធិអាមេរិករូបនេះថែមទាំងបានសរសើរមិនដាច់ពីមាត់ពីការរីកចម្រើននៃសេដ្ឋកិច្ចកម្ពុជាក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបានសន្យាថាលោកនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជាជាថ្មីម្ដងទៀតដើម្បីចូលរួមសង្កេតការណ៍បោះឆ្នោតជាតិនៅក្នុង
ចប់សាយពីប្រធានរឿងនេះក្តីតែបានចប់សាយពីសារព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកុំយកប្រទេសមួយឬពីរដែលគ្រប់គ្រងអ្នកឯងគិតថាជាសហគមន៍អន្តរជាតិកម្ពុជាមានប្រទេសច្រើនណាស់ដែលគ្រប់គ្រងធ្វើការជាមួយរដ្ឋាភិបាលរដ្ឋថ្មី កម្ពុជាថ្មីក៏បានលើកឡើងពីការចោទសួររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងអត្ថបទរបស់ខ្លួនថាអ្វីទៅជាសហគមន៍អន្តរជាតិសូមផ្ដល់ជាចម្លើយឲ្យបានត្រឹមត្រូវហើយថាតើនរណាជាតួអង្គពិតប្រាកដនៃសហគមន៍អន្តរជាតិ ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានសម្ដៅទៅលើអតីតប្រធានគណៈបកប្រឆាំងបានធ្វើឡើងនៅក្នុងពេលដែលលោកបានចូលរួមនៅក្នុងពិធីបើកការដ្ឋានស្ដារឡើងវិញនៅផ្លូវជាតិលេខ3ទីចំចៅទៅកាន់ខេត្តកំពតកាលពីថ្ងៃទី7ខែឧសភា លោកហ៊ុនសែនបញ្ជាឲ្យមន្ត្រីសម្រួលដល់បញ្ញយោបាយទៅតែបង្កើតថ្មីនិងចំអកដាក់អតីតមេបកប្រឆាំងដែលតែងលើកពីសម្ពាធសហគមន៍អន្តរជាតិនេះគឺជាចំណងជើងរឿងសំខាន់របស់កាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរនៅថ្ងៃនេះពិសីសំណព្វក្រៅពីប្រធានរឿងខាងលើនេះតើកាសែតខ្មែរនៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងអ្វីផ្សេងទៀត បាទពិសីចំនួនអ្នកស្លាប់នៅក្នុងខេត្តក្រចេះបានកើនឡើងដល់14នាក់គឺជាចំណងជើងរឿងសំខាន់របស់កាសែតខ្មែរថាតុលាការកំពូលតម្កល់សារក្រមការពាជ្ញាឃុំខ្លួនលោកកឹមសុខាក៏ជាចំណងជើងរឿងសំខាន់របស់កាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរដែលបានចុះផ្សាយនៅក្នុងទំព័រទី6នាយកកាសែតភ្នំពេញប៉ុស្តិ៍លោកកៃកំសុងត្រូវបានបណ្ដឹងចេញពីការងារក៏ជាចំណងជើងរឿងសំខាន់មួយទៀតដែលកាសែតខ្មែរនៅថ្ងៃនេះបានចុះផ្សាយយ៉ាងប្
នៅក្នុងទំព័របរិយារបស់កាសារស្មីកម្ពុជានៅលើទំព័រមុខតាមរយៈទំព័របរិយាយនេះរស្មីកម្ពុជាបានលើកឡើងពីការត្អូញត្អែររបស់មន្ត្រីនៅក្នុងខេត្តស្ទឹងត្រែងនៅតាមហាងកាហ្វេនានាដែលបានជជែកគ្នាពីរឿងឈ្មោះឈើវៀតណាមអត់ឲ្យលួចអ្នករត់ការឈើឡើងហឹងត្រជា បើតាមរដ្ឋសម័យកម្ពុជាបានលើកឡើងអំពីការត្អូញត្អែរនោះថាអ្នករត់ការរត់យន្តដឹកឈើត្អូញថាបើថៃកែវៀតណាមអត់ដាក់លួចឲ្យផងតើបានអ្វីចែកគ្នាទៅបើតាមរដ្ឋសម័យកម្ពុជាការស្ដាប់មន្ត្រីនិយាយបែបនេះយូរៗទៅឡើងសំត្រជាទៅហើយព្រោះថាការនិយាយបែបនេះគឺតែងតែធ្វើឡើងនៅតាមទីសាធារណៈនៅក្នុងហាងផឹកកាហ្វេ តាមរយៈទំព័រក្សឹបដាក់មីក្រូនេះរដ្ឋសម័យកម្ពុជាបានបញ្ចប់អត្ថបទរបស់ខ្លួនបែបអសង្ឃឹមថាបាននិយាយអំពីរឿងប្រជុំលើកឡើងសង់តែសឹកបបោមាត់ហើយមិនថានៅក្នុងអង្គភាពឬក៏ប្រជុំនៅក្នុងសាលាខេត្តទេបង្កើតគណៈបញ្ជាការឯកភាពខេត្តគណៈបញ្ជាការទប់ស្កាត់និងបង្ក្រាបបទល្មើសអ្វីទេបើឈើនៅតែដឹកហើយមន្ត្រីនៅតែយកលុយនោះនេះបើតាមកាសារស្មីកម្ពុជាអរគុណសំណប់ចំពោះការអធិប្បាយនៅព្រឹកនេះ
www.khmae.org.fr បាត់ជកានៅរាជធានីភ្នំពេញមានសិប្បកម្មមួយកន្លែងស្ថិតនៅក្នុងវត្តហាន់បានជ្រើសរើសយកជនពិការធ្វើជាបុគ្គលិកដើម្បីផលិតវត្ថុអនុស្សាវរីយ៍និងសម្ភារៈប្រើប្រាស់មួយចំនួនបុគ្គលិកដែលជាជនពិការផងនោះបានលើកទឹកចិត្តដល់អ្នកមានពិការភាពផ្សេងទៀតមិនត្រូវធ្លាក់ទឹកចិត្តនឹងអសង្ឃឹមនោះទេព្រោះមានការងារជាច្រើនរងចាំពួកគេជាបន្តសូមស្ដាប់បាត់ជកានរបស់សិង្ហភារៈដូចតទៅ ในจุ่มเป็นครูนขยมนิสตาจีสอบเพรียดับพลักเงินยัวปุถาวนังเครื่องได้จีจาร์ติดหายในทางนี้มันมีมนุษย์จาร์ตีในขนมรุ่งเชียงโตมุ้ยได้จีตีจังสับประกำผลัดสอบเพรียประประในวัตถุอนุสาวรีย์ทัดในขนมวัดทันริทนิพนุปิงบรมเนตรได้กำปองอังคุยเลือดแต่รุ่นจัดจองยกจับตุกดับดับชื่อสำหรับสับประกำขังเหลือนี้กวดชมุประบุทีมีนจุ่มนี้จีเนชละชื่อในขนมสับประกำจุนปีกาวัดทันขนม ริทนิพนธ์เป็นอันนั้นเยอะบาทนี่ได้ตัวละเกี่ยวกับมองจังก็เกี่ยวกับยังเฟอร์ไอยังเฟอร์ตามแต่เกี่ยวกับมองมาเยอะเลยเยอะแล้วนึกมีที่กับมองว่าเชิญอะไรบ้างแล้วเนื้อที่กับมองเฟอร์จานมาเผยจังเกี่ยวกับมองกันน้องโดยเฉพาะมาสอบดังได้ตั้งแต่เกี่ยวกับมองใช้หรือมือก่อนไม่ดังได้แบบเป็นการยังเยอะตัวอย่างลูนได้ ลูกประวัติที่ดาจีจนปีกาจึงองคุยเลือดเตะรุ่นบานตีปลอกปราบท้าลูกบานฟื้นการงี้ในขนมสับประกำนี่เรียบเปียดดับชนะมอกหายดาตัวตัวบานตะกำไรมวยจนนุ่นสำหรับคุ้มกุ้งกาจมนายประจำไงหลายนี่เมียนเนี่ยคล้ายกับแต่ใครย่อมกติเพียรวยตีเพียรวยเมียนในทางยังเธอ ระบบมวยยังบ้านยังรามวยใบดลาจังจึงดังกับบ้านมวยใบดลาจังมองเราไปกิโยปียังเต้ายังดังกับกิลุกมาในหมายังดังเตยยังดังไปโยจุดดวนหัวยังจังนะนั่นแหละขณะเราส่วนเทวรอบจังนะลูกบรรทานทางยังขนมหมักไข่ยังหัวมันเจียงมรอยดลาอันนั้นยังบ้านกบกุ้งทุนนายเนี่ยออนไลน์บ้านยาตะกุซาของ ลูกประวัติบันดามดอจุดปีกาเซนติดมันเตอร์อ่อนจัดหนึ่งปีการเพียบบอกลู่หนุ่มตีแต่เตอร์รู้เนื้อขนมใกล้สังคมบ่าสมัยบองโอนกาต้องอ้อนแต่ขนมต่างเพลิงใส่นั้นยังกลมเกาจัดไอ้บุ๋ยมันนายังขนมมันรู้มาแม่แต่ยังมีจุ่มเลี้ยงหรือมวยเกาไปฟอกลู่ในปันได้ยังกลม ยังแหลกนะเมื่อไหร่ยังคงอ่อนจัดสมบูรณ์พิพิการบางเยอะนะยังเต่าเจสต่อสู้ยังเต่าเจสการสบายโรคการเงี้ยเพื่อใจจะในใจจะมีอะไรก็ยืนเอาไหลยังไม่กูก็นอนเมียนจุยจุนพิการต่อได้ สปกวัฒน์ทางกัมพูชีบานดำนาการจับต่างปีชนะปีปอนบุญขนมกูบมนองลึกซุ้ยหนึ่งบังการชีวพิบรุนเดิลระบาดจุนปีกาขนมปฏิกรรมปูชีตามระยะการพดอกลางเงี้ยหนึ่งการบรรดาบรรดาจุนนี้วิจิจิเวะหนึ่งการโจรุ่มทาเรซาเลือกดังการสลับปะวัปทัวขมายตามระยะการชละขบัตรราชนะลมอปิเชื้อบานโซดหนึ่งอมบอการผลัดวัตถุสปกรรมหนึ่งวัตถุอนุสาวรีย์ได้ กลายเป็นลูกประวัติที่เขียนบันทึกลูกเลี้ยงราวีชีบกันเลิกระบบสปกวัฒน์ทันกัมพูชีลูกราวีองคุยในเรือแต่รุ่งบันทึกรอปรับขยมยาบิชเนธาลูกตื่นตาโจทย์ฟื้นการในตีนี้บันมุชนามเชียงบันดอดาลูกก็จีเชียงจุ่มละพองได้ยมแมนบันโจทย์การในตีนี้โดยสารปีมนยมในเตะหายเมียนใส่จะองค์การมวยหนุนกีดาสอบใส่หรือเกี่ยวกับการเงินเนี่ยจุ่มบิแก่ดอกไปตื้อเกี่ยวกับดาหมวย
kê miên chmua ong ca ni mùi ni mùi chẳng kê chơi rơ bô cơ lực chôn bì ca châu thua ca chẳng đó hai nhóm tẻ tương mà vọt khăn tới bà mang châu thua ca này tì ni tại còn nhóm châu thua ca này tì ni mình toàn mang bình sát tế của nhóm lạc nạc hai nhóm tâm mà riêng mang mà chẳng nằm cả lại lưu ta to dương lạc nạc hai dương chê bởi vậy nó không nâng sắp khủng ớ nâng mang ai chỉ bình sát bàn យុវជនលៀងរាវីបានបញ្ជាក់ថាទៅថ្ងៃអនាគតលោកមានបំណងចង់បើកន្លែងលក់វត្ថុអនុស្សាវរីយ៍មួយដើម្បីជួយជនពិការនៅកម្ពុជាខ្ញុំអត់ចង់ចាក់ចេញពីកន្លែងដែលខ្ញុំមានចំណេញហើយគេផ្ដល់ចំណេញរបស់ឲ្យខ្ញុំមានខ្ញុំអត់ចង់ចេញទេតែបើសិនជាខ្ញុំចង់ចេញលុត្រាតើខ្ញុំមានប្រាក់ឧបត្ថម្ភពីខែឬក៏មានប្រាក់ឧបត្ថម្ភមានលុយខ្លួនឯងខ្ញុំបើកហាងមួយ ខ្ញុំនៅតំណាក់ទំនងមួយសិប្បកម្មខ្ញុំយករបស់សិប្បកម្មវត្តខាងយកទៅលក់តាមដូចយើងមានហាងមួយយើងបើកកូនហាងមួយលក់ជួយគ្នាតតគ្នាលោកបន្តថាជួនពីការទាំងអស់មិនត្រូវធ្លាក់ទឹកចិត្តនិងអស់សង្ឃឹមនោះទេព្រោះជួនពីការក៏មានការងារជាច្រើនរងចាំពួកគេដែរដែរខ្ញុំចង់ឲ្យជួនពីការមួយចំនួនក៏មកឲ្យធ្លាក់ទឹកចិត្តខ្លួនឯងហើយមួយក៏មកឲ្យអស់សង្ឃឹមធ្វើម៉េចបើយើងកើតមកជាតិនឹង តាមវាស្នាមរបស់យើងហើយយើងកុំអន់ចិត្តហើយយើងកុំអស់សង្ឃឹមថាជួនពីការក៏មានការងារធ្វើដូចគេអ្នកជាងជាស្មារឹងដែរយើងកុំអន់ទឹកចិត្តយើងត្រូវកុំរួមយើងខានថាទឹកចិត្តរបស់យើងគឺត្រូវតស៊ូទៅមុខទៀតយើងកុំរំរាហើយដល់មួយយើងកុំអន់ចិត្តបើយើងត្រូវតែអន់ចិត្តឬមួយយើងអន់ចិត្តខ្លួនឯងថាយើងពីការយើងធ្វើអីមិនកើតយើងត្រូវអន់ចិត្តយើងដាក់តម្លាក់ទឹកចិត្តខ្លួនឯងវាត្រូវតាមនឹងហើយតែបើយើងជឿថាយើងពីការបែបពិតតួយើង ធ្វើការអីតិចតួចយើងបាយរដ្ឋាភិបាលធំដុំអ្នកជំនការលើឲ្យតែយើងមានការងារច្បាស់ព្រោះមានរៀងរៀនបានជ្រៅជ្រះហើយយើងអាចមានដូចជាអ្វីៗដែលយើងធ្វើបានកន្លែងណាគេទទួលយើងដែរគេអត់ថារហាមបំរាមថាអ្នកជំនការអត់មានការងារធ្វើព្រោះឥឡូវការងារអ្នកជំនការមានទាំងអស់ហ្នឹងបងកន្លែងណាគេទទួលដែរសំខាន់គេមើលតាម កម្រិតរបស់អីគឺមើលតាមលក្ខណៈថាចំណេះរបស់យើងណាចំណេះរបស់យើងបានកម្រិតណាហើយយើងធ្វើបានអ្វីខ្លះអ្វីខ្លះគេគិតមើលតាមនឹងឯងគេមិនមែនថាយើងអត់ទទួលឯងជនពិការលោកតាំងភិរៈអ្នកគ្រប់គ្រងសិប្បករវត្តឋានកម្ពុជាបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាបច្ចុប្បន្ននេះសិប្បកម្មរបស់លោកមានបុគ្គលិកសរុបប្រមាណ36នាក់ក្នុងនោះមានជនពិការប្រមាណ13នាក់ របស់របរប្រើប្រាស់នៅវត្ថុអនុស្សាវរីយ៍មួយចំនួនត្រូវបានយកទៅលក់នៅហាងលក់វត្ថុអនុស្សាវរីយ៍ដែលជាសាខារបស់ខ្លួននៅក្នុងរាជធានីភ្នំពេញនេះបើតាមលោកភិរៈលោកបន្តថាក្នុងខែមិនិលកន្លងទៅនេះចំនួនភ្ញៀវមកទិញវត្ថុអនុស្សាវរីយ៍បានធ្លាក់ចុះហើយលក់បានកត់សម្គាល់ថាអាចមកពីបញ្ហានយោបាយក្នុងប្រទេសកម្ពុជា អ្នកគ្រប់គ្រងសិប្បករវត្តខាងកម្ពុជាបានអំពាវនាវកុំឲ្យជនពិការអស់សង្ឃឹមក្នុងជីវិតព្រោះគ្រប់បញ្ហាតែងតែមានច្រកចេញជានិច្ចហើយត្រូវស្វះស្វែងរកការងារដែលខ្លួនឯងនិងមិនត្រូវពឹងគេច្រើនពេកនោះទេស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5 នៅនាស្តាវត្ថុបារាំងអន្តរជាតិ AFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វត្ថុបារាំងអន្តរជាតិ AFE ចាប់ពីវេលាម៉ោង8ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង8និង30នាទីលោកអ្នកនៅបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងន